លោជៀតលេខ31បែកគុសទីរួមស្រុកកំពង់ត្រាចសម្រាប់បាន80%ហើយនឹងគ្រងបាក់អោចរាចរណ៍ក្នុងខេត្តមីថូណាខាងមុខតាមរយៈអគ្គនាយកដ្ឋានខណ្ឌម៉ាណេរដ្ឋលេខាធិការក្រសួងសាធារណការនៅដឹកជញ្ជូននឹងជានយោកម្មរងស្ដារនិងលើកកម្ពស់គុណភាពផ្លូវជាតិលេខ31បានដូចដឹងថាមកដល់ពេលបច្ចុប្បន្នគម្រោងសម្អាតបានវឌ្ឍនភាពការងារ80%ហើយនឹងគ្រងបញ្ចប់ការងារទូផ្លូវទាំងស្រុង100% ព្រមទាំងបើកឲ្យចរាចរនៅក្នុងខែមីថុនាឆ្នាំ2024ខែមុខនេះចម្ពោះការបំពាក់បរិខាផ្លូវថ្ណល់បន្ថែមប្រព័ន្ធបង្ហូរទឹកស្ងាងខាងផ្លូវនិងការងារបន្ទាយមួយចំនួនផ្សេងទៀតអាចនឹងបញ្ចប់នៅចុងឆ្នាំ2024នេះមានន័យថាគម្រោងនឹងបញ្ចប់មុនកិច្ចសន្យាសាងសង់មួយឆ្នាំវឌ្ឍនភាពការងារលឿនជាងកិច្ចសន្យាសាងសង់បែបនេះ គឺជាសខេបភៀបបង្ហាញឲ្យឃើញពីការយកចិត្តទុកដាក់ខ្ពស់របស់ឯកឧត្តមពេញពូនីរដ្ឋមន្ត្រីក្រសួងសាធារណការនៅដឹកចិញ្ចូនដោយមានការចង្អុលបង្ហាញដល់ឯកឧត្តមរដ្ឋលេខាធិការនាយកគម្រោងចौពិនិត្យដោយផ្ទាល់ក៏ដោយជាជាតិមន្ត្រីបច្ចេកទេសពពាន់សហការជាមួយភ្នាក់ងារក្រុមហ៊ុនសាងសង់ CRBC នឹងក្រុមហ៊ុនត្រួតពិនិត្យលក្ខណៈបច្ចេកទេសចុះពិនិត្យជួបជាប្រចាំក្នុងគោលបំណងតាមដានការងារបច្ចេកទេសសាងសង់ឲ្យស្របទៅតាមបត្យថាណបច្ចេកទេសនិងកិច្ចសន្យាសាងសង់ធានាបាននូវសំណង់ផ្លូវថ្នល់ប្រកបដោយគុណភាពរឹងមាំនិងអាចមានអាយុកាលប្រើប្រាស់បានយូរអង្វែងសូមជម្រាបដោយថាវឌ្ឍនភាពការងារគម្រោងស្ដារនិងលើកកម្ពស់គុណភាពផ្លូវជាតិលេខ31 កត្រឹមថ្ងៃទី9ខែ মে ษาឆ្នាំ2024សម្រាប់បានការងារបំពេញឡើងកូត100%ការងារសាំងសង់លូកាត់ទន្ទឹងផ្លូវ97%ការងារស្រទាប់ជាន់ទី1ចំនួន100%ការងារស្រទាប់ជាន់ទី2ចំនួន100%ការងារស្រទាប់ជាន់ទី1ចំនួន90.5%ការងារស្រទាប់ជាន់ទី2ចំនួន90.5% ការងារស្រតទាប់អាស័យជាន់ទី1ចំនួន72.51%ការងារសាងសង់ផ្លូវវៀងទី1ចំនួន60%ការងារសាងសង់ផ្លូវវៀងទី2ចំនួន80%ការងារសាងសង់លូមូបណ្តោយផ្លូវ7គីឡូចំនួន90%ដោយគ្រឿងបញ្ចប់ទួផ្លូវ100%និងបោកចរាចរណ៍ទាំងស្រុងនៅខែមិថុនាឆ្នាំ2024ស្តង់ដារថ្មីមានបដដុំនិងលក់រាយ កងកង3កង4អគិសនី마តាយូបច្ចេកាកម្ពុជាជប៉ុនគ្រប់ប្រភេទទំនាក់តំណងស័កស៊ូប៉ដាមិញលំអិតតាមរយៈទូរសាពលេខ099657969និង070868676ឬអញ្ជើញមកពិនិត្យផ្ទាល់ដល់ទីតាំងខាងយើងខ្ញុំដែលមានអសយដ្ឋានផ្ទះលេខ5និងលេខ7ផ្លូវ2011ភូមិគោករកាសង្កាត់គោករកាខណ្ឌព្រែកភ្នៅ រីកធានីភ្នំពេញតំណអ្នកតំណងផ្សាយពាណិជ្ជកម្មតាមរយៈទូរស័ព្ទលេខ09744174ឬ0962186